នៅនេះប្រហែលចំនួន200នាក់ព្រោះអីគាត់ឆ្ងាយពីវត្តចាចំនួន200គ្រួសារគាត់ឆ្ងាយពីវត្តអញ្ចឹងដល់ពេលអញ្ចឹងក៏គាត់ធ្វើសាលាបុណ្យឲ្យយាយយាយសុំសិលចាសូមបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសជួយដូចជាប្រហាល់ដូចជាចានឆ្នាំងអឺមើលឃើញថាស្រាប់ហើយឥឡូវខ្វះទាំងអស់ចាជួយឥឡូវចាំស្ដាប់អឺលោកអឺលោកយាយទាំងមកអ៊ំចាឥឡូវជើញប្រាប់នៅភូមិអី សូមជម្រាបសួរកូនទាំងអស់ពុកម៉ែមីនាដែលកូននៅក្រៅប្រទេសក្នុងប្រទេសហ្នឹងជួយកសាងសាលាខ្ញុំផងខ្វះខាតជាចានជាឆ្នាំងជាចង្ហាល់ឃើញច្រាបាយខ្វះខាតច្រើនណាស់មិនចង់បានតាំងពីម្ដងទឹក ចា ខ្វះចាទុកទឹកដែលកន្លែងលូផងកន្លែងកសាងហ្នឹងខ្វះខាតច្រើនជាជនខ្ញុំក៏មាន200គ្រួសារហើយខ្វះខាតច្រើន ចាហើយ គ្រប់បែបគ្រប់យ៉ាង ចាហើយនៅ សូមឲ្យ ឥឡូវនៅភូមិអី នៅភូមិឈូកស ចាឃុំអី ឃុំភៃញៀតស្រុកកងពិសីខេត្តកំពង់ស្ពឺ ចាចា ចាឥឡូវពងកសាងហ្នឹងខ្វះខាតខាតច្រើនណាស់កូនអើយជួយម៉ែ ហើយ ជួយ សាលាប៉ុនហ្នឹងធ្វើ ផងសាលាប៉ុននេះផង ធ្វើរយៈប្រហែលឆ្នាំហើយ កសាងតាំងពីឆ្នាំ2023ឥឡូវហ្នឹងចូល26អត់ទាន់ហើយទៀត ចាសូម ខ្វះខាត ជួយ ច្រើននោះពិបាកណាស់ជា ចា ជនក្នុងភូមិសិតមានខ្វះខាត ហើយឆ្ងាយពីវត្ត ឆ្ងាយពីវត្ត ប្រហែលគ្រួសារទាំងអស់ 200គ្រួសារ ចាហើយក៏ចាស់ចាស់ហើយក៏ដើរទៅអត់រួច អត់រួចចឹងដល់ពេលកសាងនៅភូមិហ្នឹងទៅ ចា ហើយបានគាត់ ឥឡូវ បុណ្យចូលទានគាត់ ចាឥឡូវគាត់ខ្វះដូចជាតហាល់ដូចជាឆ្នាំងចាន ដូចជាឆ្នាំងដូចជាចាន ចានដូចជាព្រះអង្គកម្រាលព្រំចា ទៅ ចា ចាខ្វះគ្រប់បែបគ្រប់យ៉ាងហ្នឹងទាំងអស់និយាយរួម ចា មករបស់ប្រើក្នុងចលាខ្វះទាំងអស់កូន ចាចា ទាំងវា បាទ ដាក់ក ទាំងអស់ ន្លែងចានបន្ទប់ចាន ខ្វះទាំងអស់ ចាខ្វះទាំងអស់ សូម គ្រប់បែបយ៉ាងឲ្យថតមើល ចានេះឥឡូវឃើញហើយនេះបង នៅគាត់ហើយទេនៅចង់ដាក់ឆាត់ចង់តឆាត់សូមដាក់ឆាត់ទៅនោះ អតតញ៉ាបអី តយ៉ា គេហៅតញ៉ាប តញ៉ា មិនដាក់ឆាប់ សូម ទេ ឲ្យកូននៅក្រៅប្រទេសក្នុងប្រទេសហ្នឹងជួយម៉ែផងព្រោះឯម៉ែខ្វះខាតច្រើនណាស់ជាជនម៉ែខ្វះខាតច្រើនណាស់ គាត់ចាស់ចាស់ហើយពិបាកដើរទៅវត្ត ដើរទៅវត្តឆ្ងា ឆ្ងាយនេះនេះឥឡូវខ្វះកនូមកប្រទាំងមកប្រទាំងនេះ200 200 ចាគេអត់គិតក្រេទេគិតផ្ទាំងយក ទាំង ឥឡូវនេះគូហើយឲ្យលុយហើយគូនេះ ឲ្យលុយគូ ចានេះខ្វះគ្រប់សពទាំងអស់នេះ ទាំងអស់ហ្នឹងមើល ព្រះអង្គក៏អត់អីក៏អត់ឥឡូវនេះទៅហើយនេះ កន្លែងដាក់ចាន នេះកន្លែងដាក់ចាន ខ្វះទាំង2ការ៉ូបងបងអ៊ំអ៊ំអើយសុំសុំម្នាក់មកកេះក៏បានដែរការ៉ូសុំយកមកក្រានៅកន្លែងដាក់ចានព្រោះអីកន្លែងនេះគាត់បានរៀបហើយហើយគាត់ហើយម្នាក់បន្តិចម្នាក់បន្តិចចាបានជួយម្នាក់បន្តិចចានេះសូមជួយផងបងបងអ៊ំអ៊ំ ដែលយ៉ាបហ្នឹងទៅ ចា អ៊ំនៅទៅ6ម៉ែត្រទេចាំទៅ ក្នុងប្រទេសចានេះ លុបតិច ឈប់ខ្ញុំបើកមើលចំហអត់ទេអ៊ំនៅនោះខ្ញុំបើកថតទំហំក្រៅយ៉ាយ៉ាយ៉ានេះអាយអូយអត់ដឹងនេះទំហំទំហំសាលាឆាន់នេះចានេះហលហេវនេះហលហេវមែនតែននេះជួយមើលបងប្អូននេះ ចាជំរាបលាបងបងក្នុងប្រទេសនិងក្រៅប្រទេសជួយតាមសទ្ធា10000ក្តី5000ក្តីជួយធ្វើសាលាបុណ្យឲ្យចាស់ចាស់គាត់សុំសិលចាអរគុណច្រើន។